នៅក្នុងវីដេអូនេះយើងសិក្សាអំពីទីតាំងដែលតាក់ទងទៅនឹងមេរៀនទីតាំងនេះដំបូងគឺយើងសិក្សាអំពី float property float នេះបកប្រែមកមានន័យថាអណ្ដែតដែលតម្លៃរបស់វាមាន3 non left right left នឹងគឺឆ្វេង right នឹងគឺស្ដាំហើយ float property នេះមានតួនាទីកំណត់ឲ្យធាតមួយនឹងអណ្ដែតទៅខាងឆ្វេងដៃឬក៏ទៅខាងស្ដាំដៃឬក៏បើសម្រាប់ non វិញគឺវាអណ្ដែតទៅណាទេគឺធម្មតាអណ្ដែតទៅឆ្វេងអណ្ដែតទៅស្ដាំនឹងវាចង់មានន័យថាម៉េចឧទាហរណ៍ថានៅក្នុងកូដរបស់យើងខ្ញុំបង្កើត div ចំនួន3ដែលខ្ញុំកំណត់ឲ្យឌីទី1ខ្ញុំសរសេរអក្សរ A នៅក្នុងនោះខ្ញុំដាក់ class របស់វា A ឌីទី2 B ខ្ញុំដាក់ class វា B ឌីទី3 C ខ្ញុំដាក់ class វា C ហើយនៅក្នុង CSS ខ្ញុំហៅ div ទាំងអស់នឹងមកហើយខ្ញុំកំណត់ពណ៌អក្សរទៅជាពណ៌អក្សរទំហំអក្សរទៅជា 4em ហើយបន្តមកទៀតខ្ញុំហៅ div ដែលមាន class ស្មើនឹង A ខ្ញុំកំណត់ប្រវែងផ្ដេក 150px ប្រវែងបញ្ឈរ 150px និងផ្ទៃខាងក្រោយពណ៌ក្រហមហើយខ្ញុំហៅ div ដែលមាន class ស្មើនឹង B ប្រវែងផ្ដេក 200px បញ្ឈរ 200px ផ្ទៃខាងក្រោយពណ៌បៃតង div ដែលមាន class ស្មើនឹង C ប្រវែងផ្ដេក 250px ប្រវែងបញ្ឈរ 250px និងផ្ទៃខាងក្រោយពណ៌ខៀវចម្លើយដែលចេញមកគឺបែបនេះហើយតើតើទៅនឹងការប្រើប្រាស់ float property គឺវាអញ្ចេះឥឡូវនៅក្នុង div ដែលមានclass មកនឹង A ខ្ញុំកំណត់ property float ហើយតម្លៃរបស់វាទៅជា right មានន័យថាឲ្យវាអណ្ដែតទៅខាងស្ដាំដៃហើយយើងមើលទៅខាងចម្លើយគឺយើងឃើញថាកាលណាធាតមួយនឹងអណ្ដែតទៅខាងស្ដាំដៃអាចចន្លោះនៃកន្លែងធាតនឹងកាលមុននឹងគឺវាអត់គិតបញ្ចូលទេអញ្ចឹងហើយបានជា BC នៅកន្លែងនេះវារុញគិតលើវិញអានេះវាអណ្ដែតមកខាងស្ដាំហើយចុះបណ្ដែតមកខាងឆ្វេងវាមិនវិញឥឡូវខ្ញុំដូរពី right ដាក់ left ចម្លើយដែលចេញមកគឺបែបនេះគឺយើងឃើញថា A នឹងមកទីតាំងដដែលយ៉ាងដែរក៏ប៉ុន្តែអាធាតផ្សេងផ្សេងគឺវាអត់ដូចមុនទេគឺវានៅតែគិតលើអណ្ដែតនិយាយរួមឲ្យតែ float នឹងគឺអណ្ដែតទៅឆ្វេងអណ្ដែតទៅស្ដាំតែវាមិនប៉ះពាល់ដល់ធៀបផ្សេងទេហើយយើងសង្កេតមើលអាកន្លែងអក្សរ B កន្លែងនេះគឺវាបខិតចេញមកខាងក្រៅដើម្បីឲ្យវាចេញខាងក្រៅអក្សរ A នេះអានេះក៏ជាលក្ខណៈមួយនៃ flow property ហ្នឹងដែរហើយយើងគ្រាន់តែចំណាំទៅថា flow property គឺវាអញ្ចឹងគឺវាអណ្ដែតបែបហ្នឹងហើយវាមិនຕົកចន្លោះដូចមុនទេហើយមួយតម្លៃចុងក្រោយទៀតគឺ nan នេះវាបកប្រែមកមានន័យថាទៅទេវាដូចតែយើងអត់បានកំណត់អីចឹងហើយយើងមើលកាលណាយើងកំណត់ឲ្យធៀបមួយវាអណ្ដែតទៅខាងស្ដាំឬក៏អណ្ដែតទៅខាងឆ្វេងយើងឃើញថាអាកន្លែងចាស់របស់វាហ្នឹងគឺត្រូវបាត់ហើយអាធៀបផ្សេងហ្នឹងគឺវារំកិលឡើងលើដូចជាមានអាធៀបដែលត្រូវបានអណ្ដែតចេញហ្នឹងនៅក្នុងគេហទំព័រយើងអញ្ចឹងប៉ុន្តែចុះបើសិនជាខ្ញុំចង់ឲ្យវា flow ទៅហើយក៏ប៉ុន្តែវានៅតែຕົកចន្លោះនៅដដែលអត់ឲ្យប៉ះពាល់នៅចន្លោះរបស់វាទេចេញមកលក្ខណៈបែបនេះតើយើងធ្វើដូចម្ដេចដើម្បីធ្វើដូចនោះគឺគេប្រើ clear property ដែល clear នោះតម្លៃរបស់វាមាន4 non left right ហើយនឹង both កាលណាយើងកំណត់ទៅជា non ដូចជាបានកំណត់អញ្ចឹងបើសិនជាយើងកំណត់ទៅជា right យើងឃើញថា D ដែលមាន class ស្មើនឹង A របស់យើងគឺបានបណ្ដែតទៅខាងស្ដាំហើយហើយយើងឃើញថាវាមិនបន្សល់ຕົកនៅចន្លោះកន្លែងចាស់របស់វាទេបើសិនជាយើងអត់ចង់យ៉ាងទេនៅធាតបន្ទាប់ពីអាធាតដែលដែតហ្នឹងអាធាតដែលដែតហ្នឹងគឺអា D ដែលមាន class ស្មើនឹង A ដូច្នេះធាតបន្ទាប់គឺ D ដែលមាន class ស្មើនឹង B នៅកន្លែងហ្នឹងយើងកំណត់ clear ទៅ clear នេះមានន័យថាសម្អាតហើយអាមុនហ្នឹងវាដែតទៅស្ដាំដូច្នេះដើម្បីសម្អាតអាដែតហ្នឹងចេញតោះតើយើងប្រើ clear ដែលមានតម្លៃស្មើនឹង right យើងមើលទៅខាងចម្លើយគឺបែបនេះការដែតទៅខាងស្ដាំរបស់ A នេះវាត្រូវបានលុបចោលដូច្នេះ B ហ្នឹងវាចាប់ផ្ដើមពីចំណុចដែលបានលុបនឹងហើយហើយឧទាហរណ៍ថា D ដែលមាន class ស្មើនឹង B នេះខ្ញុំកំណត់ float ដែលមានតម្លៃទៅជា left យើងឃើញថាចម្លើយគឺបែបនេះមើលអា C នេះវារុញទៅខាងលើមានន័យថា A នេះ float ទៅបាត់អា B នេះ float ទៅបាត់អញ្ចឹងហើយ C នេះឡើងលើវិញហើយវាដូចជាអត់មានប៉ះពាល់ដល់ A អា B នេះទេដូច្នេះបើសិនជាយើងមិនចង់អញ្ចឹងទេយើងអាចចូលទៅកន្លែង C នេះយើងកំណត់ clear right អានេះគឺដើម្បីទុកចន្លោះហាកន្លែង A នេះហើយខ្ញុំបន្ថែម clear left មួយទៀតដើម្បីទុកចន្លោះហាកន្លែង B នេះហើយកាលណាយើង clear ទាំង left clear ទាំង right បែបនេះយើងអាចសរសេរវាតែមួយបានគឺ clear both នេះមានន័យថាទាំងពីរយើងកំណត់អញ្ចឹងទៅដូចយើងបានកំណត់ទាំង clear left ទាំង clear right អញ្ចឹងតាក់ទងទៅនឹង clear property នេះវាមានតំណែងតំណងតែជាមួយនឹង float property ទេដូច្នេះហើយបានជាខ្ញុំរៀនវាបន្តកទុយគ្នាអញ្ចឹងហើយមុខ
ងាររបស់វាវារៀងសាមញ្ញបន្តិចដោយអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងវាបដាចុះបដាឡើងឯណាណីវារៀងបាក់យល់តិចគំតែអ្នកទាំងអស់គ្នាយកទៅអនុវត្តនៅផ្ទះទៅបានឃើញពីលក្ខណៈរបស់វាច្រើនឥឡូវបន្តមកទៀតអ្វីដែលយើងត្រូវសិក្សាគឺតាក់ទងទៅនឹង property position position នេះបើប្រែមកមានន័យថាទីតាំងហ្នឹងឯងតម្លៃរបស់វាមាន4 static absolute fixing relative ឥឡូវនៅក្នុងកូដរបស់យើងខ្ញុំលុបអា float ហើយនិង clear ចេញឲ្យអស់ហើយអា a នេះខ្ញុំដូរមក250ទាំងវិទាំងហើយអា b នេះអត់ដូរទេហើយ c នេះខ្ញុំដូរទៅជា50វិញហើយខ្ញុំដូរពុំអសទៅជាមួយ em វិញឲ្យវានឹងតូចបន្តិចហើយខ្ញុំចម្លងអា b នេះដាក់ចូលទៅក្នុង a ហើយខ្ញុំចម្លងអា c នេះដាក់ចូលទៅក្នុង b ទៀតចម្លើយចេញមកគឺបែបនេះតាក់ទងទៅនឹង position property យើងនិយាយពីតម្លៃ static នេះមុនគេ static នេះកាលណាយើងកំណត់ទៅដោយអាបាកំណត់អញ្ចឹងអាណានៅលើក៏នៅលើទៅអាណាក្រោមក៏ក្រោមទៅអាណាក្នុងអាណាក៏វាចេញមកតាមដែលយើងកំណត់អញ្ចឹងទៅគឺវាអត់មានអីប្រែប្រួលពីធម្មតាទេសម្រាប់តម្លៃ fix នេះវិញឥឡូវឧទាហរណ៍ថាកន្លែង C នេះខ្ញុំកំណត់ position តម្លៃរបស់វាទៅជា fix ចម្លើយចេញមកគឺបែបនេះយើងឃើញថាវាអត់មានអីប្រែប្រួលទេគំតែអា fix មួយនេះយើងនឹងឃើញប្រតិកម្មរបស់វានៅពេលដែលគេហៅតម្ពររបស់យើងមានការរំកិលចុះក្រោមគំតែដោយសារតែគេហៅតម្ពររបស់យើងនេះអត់មានអសអត់មានអីទេដូច្នេះគ្មានការរំកិលចុះក្រោមទេឥឡូវនេះនៅក្នុងកូដខ្ញុំហៅ body tag របស់យើងមកហើយខ្ញុំកំណត់កម្ពស់ទៅជា 500VH យើងមើលទៅខាងចម្លើយឥឡូវនេះធ្វើទៅបើតើអត់មានអីមែនគំតែពូរបស់ body tag របស់យើងហ្នឹងគឺអ្វីៗទាំងអស់នៅលើគេហៅតម្ពររបស់យើងហ្នឹងមានកម្ពស់រហូតដល់5ដងនៃកម្ពស់របស់ viewport យើងឥឡូវដូច្នេះខ្ញុំអាចរំកិលចុះក្រោមបានហើយកាលណាយើងរំកិលចុះក្រោមវាឃើញទេ AC របស់យើងដែលវាមាន position តម្លៃរបស់វាទៅជា fix នេះគឺវានៅនឹងជាប់នឹងកន្លែងដែលវាបានស្ថិតនៅពីដំបូងហ្នឹងអានេះគឺជាលក្ខណៈនៃ fix ហ្នឹងឯងឥឡូវនេះ D ដែលមាន class ស្មើនឹង C របស់យើងគឺវាស្ថិតនៅក្នុង D ដែលមាន class ស្មើនឹង B វាស្ថិតនៅក្នុង K មែនក៏ប៉ុន្តែកាលណាយើងកំណត់ position ដែលមានតម្លៃទៅជា fix ទៅឃើញថាវានៅដាច់កន្លែងបែបនេះជាទូទៅសម្រាប់ធាតមួយដែលគេកំណត់ position ដែលមានតម្លៃទៅជា fix គេមិនដែលដាក់អាធាតនឹងនៅក្នុង K នៅក្នុងឯងបែបនេះទេពីព្រោះវាដូចជាគ្មានតាក់តងអីទៅនឹងអា D ដែលមាន class ស្មើនឹង B ហើយ D ដែលមាន class ស្មើនឹង A នេះទេដូច្នេះបើសិនជាយើងយកអា D ដែលមាន class ស្មើនឹង C នេះយើងយកមកដាក់លើអា A នេះក៏បានដាក់ក្រោមក៏បានដែរវាអត់ជាបញ្ហាទេពីព្រោះអានឹងវា fix វានៅជាប់ទៅនឹង viewport របស់យើងនឹងជានិច្ចដូច្នេះដាក់កន្លែងណាក៏អត់ជាបញ្ហាដែរកាលណាយើងកំណត់បែបនេះទៅយើងមើលទៅខាងចម្លើយគឺយើងឃើញថាវានៅលើបែបនេះហើយដើម្បីកំណត់ទីតាំងសម្រាប់ fix property នេះជាទូទៅគេអាចដែរប្រើ margin មកអីទេមិនក៏ថាគេមិនប្រើ margin ប្រើក៏ទៅបានដែរឧទាហរណ៍ថាយើងមានធាតចំនួន2កាលណាយើងកំណត់ margin អាធាតទី1នេះកំណត់ margin ស្ដាមដាក់ទៅ 50px នោះវានឹងរុញអាធាតទី2នេះមកស្ដាមនឹង 50px មិនអញ្ចឹងឯងក៏ប៉ុន្តែសម្រាប់ fix នេះវានៅដែរឡៃពីគេអញ្ចឹងដើម្បីកំណត់ទីតាំងរបស់វាគេអាចប្រើ margin ទេគឺកាលណាគេចង់កំណត់ឲ្យកម្រិតពីលើមកគេប្រើ top បើពីក្រោមគេប្រើ bottom បើឆ្វេង left បើស្ដាំ right ដែលអាទាំង4នេះតម្លៃរបស់វាមាន2មួយគឺ auto មួយគឺ provide auto នោះគឺវាដំណើរការដោយស្វ័យប្រវត្តិអានោះគឺមានតំណែងដំណងឲ្យផ្សេងទៀតឥឡូវយើងនិយាយពី provide សិនឧទាហរណ៍ថាខ្ញុំចង់ឲ្យវា clear ពីលើ 100px ខ្ញុំដាក់ top 100px ចឹងទៅចម្លើយចេញមកគឺវាបែបនេះឯងហើយចុះបើសិនជាខ្ញុំកំណត់ top 100px ហើយខ្ញុំដាក់ bottom 100px ទៀតចាំមើលតើវាចេញមិនខ្មិចយើងឃើញថាវាចេញបែបនេះគឺ bottom នឹងហាក់បីដូចជាមិនដំណើរការទេក៏ប៉ុន្តែបើសិនជាខ្ញុំលុបអា top នេះចេញវិញយើងឃើញថាវាចេញបែបនេះក៏ប៉ុន្តែបើសិនជាខ្ញុំទុកទាំង top ទាំង bottom ប៉ុន្តែខ្ញុំលុប high របស់វាចេញវិញយើងមើលទៅខាងចម្លើយគឺវាចេញមកបែបនេះលក្ខណៈរបស់វាគឺអញ្ចឹងបើសិនជាទៅជា left right ក៏វាមានអីខុសគ្នាដែរប៉ុន្តែបើតាក់ទងទៅនឹង left right វាអត់តាក់ទងទៅនឹងកម្ពស់ទេគឺវាតាក់ទងទៅនឹង provide ផ្ដេកវិញហើយអ្នកទាំងអស់គ្នាអាចសាកល្បងនៅផ្ទះបន្ថែមទៀតទៅហើយបើយើងនិយាយតាក់ទងទៅនឹងតម្លៃរបស់វាទៅ absolute វិញឥឡូវនៅក្នុង code ខ្ញុំដូរពី fix ទៅ absolute ហើយខ្ញុំលុបអា top bottom នេះចោលឲ្យអស់ហើយខ្ញុំដាក់ high មកវិញហើយ determine class មក C នេះខ្ញុំយកដាក់នៅក្នុង determine class មក B ដូចមុនវិញចម្លើយចេញមកគឺបែបនេះកាលណាយើងរំកិលទៅគឺវាអាចដូច fix ទេគឺវានៅតែកន្លែងដដែលនឹងឯងគ្រាន់តែថា absolute នេះវាស្រដៀងទៅនឹង fix ដែរវា
ខុសទៅត្រង់វាអត់ជាប់ទៅនឹង viewport តែប៉ុណ្ណោះទេទីតាំងរបស់វាគឺយើងកំណត់ដោយប្រើ top bottom left right ដូចគ្នាដែរឥឡូវឧទាហរណ៍ថាខ្ញុំកំណត់ rise តម្លៃរបស់វាទៅជា 50px យើងមើលទៅខាងចម្លើយគឺឃើញថាវារត់វាស្ដាំដែរ 50px ហ្នឹងទៅបើយើងកំណត់ time left 50px ទៀតហើយខ្ញុំលុប width នេះចោលចេញមកគឺវាវែងបែបនេះអាត្រង់ចំណុចនេះវាដូចទៅនឹង fix ដែរទេក៏ប៉ុន្តែអាលក្ខណៈនេះវាមិនមែនដោយសារតែយើងកំណត់ធៀបនឹងមាន position តម្លៃវាទៅជា fix ឬក៏ absolute នោះទេគឺវាដោយសារតែធៀបនឹងវាមាន display តម្លៃរបស់វាទៅជា block ផងបើសិនជាឧទាហរណ៍ថាតម្លៃរបស់វាជា table provide width ទាំងហើយរបស់វាគឺគិតទៅតាមរបស់ដែលនៅក្នុងអាហ្នឹងគឺវាប្រែប្រួលទៅតាមនឹងទៀតហើយឥឡូវយើងចូលទៅមើលកូដរបស់យើងវិញកូដរបស់យើងឥឡូវខ្ញុំដាក់ width នេះមកវិញហើយខ្ញុំលុប left នេះចោលចម្លើយដូចចេញមកគឺតែប៉ុណ្ណេះទេក៏ប៉ុន្តែកាលណាយើងកំណត់តម្លៃរបស់វាទៅជា absolute អា C នេះគឺវាលែងមានតំណែងតំណងជាមួយអា A ឬក៏ B នេះទៀតហើយដូចយើងឃើញអញ្ចឹងតម្លៃ left right របស់វាអាស្រ័យទៅនឹងយើងកំណត់ទេក៏ប៉ុន្តែកាលណាយើងអត់កំណត់អីតម្លៃ top របស់វាគឺវាអាស្រ័យទៅនឹងរបស់វាដើមអញ្ចឹងវាត្រូវស្ថិតនៅកន្លែងណាវាចេញមកកន្លែងហ្នឹងបើមិនយើងកំណត់ top ទៀតឧទាហរណ៍ថាខ្ញុំលុបអារ៉ៃចេញខ្ញុំដាក់ top 2px វិញអានោះវារត់ទៅតាម top 2px វិញហើយឥឡូវនេះឧទាហរណ៍ថាខ្ញុំលុបអា top 2px នេះខ្ញុំដាក់រ៉ៃ 50px វិញចម្លើយចេញមកគឺបែបនេះអា absolute នេះវាមានលក្ខណៈអញ្ចឹងមួយទៀតបើមិនជាឧទាហរណ៍ថា B ឬក៏ A នេះឥឡូវអា A នេះចុះខ្ញុំកំណត់ position របស់វាតម្លៃរបស់វាទៅជា relative វិញយើងមើលទៅខាងចម្លើយគឺអា C នេះទីតាំងរបស់វា top bottom ឯណាណីមែនក៏ប៉ុន្តែវាអត់គិតតាក់ទងទៅនឹង viewport ដូចមុននោះទេគឺវាគិតចាប់ពីអាធាតដែលវាស្ថិតនៅក្នុងហ្នឹងដែលធាតហ្នឹងវាផ្ទុក position តម្លៃរបស់វាទៅជា relative នេះគឺ 50px ឥឡូវនេះវាគិត clear ពីអានេះម្ដងបើអាមុនហ្នឹងវា clear ពីអាចំហៀងខាងស្ដាំនេះហើយឥឡូវយើងរៀនតទៀតតកតងទៅនឹងតម្លៃរបស់វាគឺ relative ឥឡូវឧទាហរណ៍ថាខ្ញុំយកអា position relative នេះដាក់នៅកន្លែង B វិញយើងមើលនៅខាងចម្លើយគឺយើងឃើញថា C នេះវា absolute មែនក៏ប៉ុន្តែវាគិតតែនៅក្នុងអា B ទេគឺវាអត់ចេញទៅក្រៅដល់ viewport ឯណាណីទេហើយឥឡូវនេះ B នេះមាន position ទៅជា relative កាលណាធាតមួយមាន property position តម្លៃវាទៅជា relative គឺយើងអាចកំណត់ top right bottom left ឲ្យបានគ្រាន់ថាបើសិនជាយើងកំណត់ right តម្លៃវាឧទាហរណ៍ថា 10px ចុះចេញមកគឺវាអញ្ចឹងទីតាំងដំបងគឺវានៅត្រង់នេះទេក៏ប៉ុន្តែឥឡូវនេះវាខិតចេញពីអាទីតាំងដំបងហ្នឹងខាងស្ដាំដៃនៃទីតាំងដំបងហ្នឹង 10px ដូច្នេះអា relative នេះ relative នេះមានតែតកតងវាតកតងទៅនឹងធាតរបស់វាដើមហ្នឹងឯងបើធាតរបស់វាដើមនៅត្រង់ហ្នឹងបើសិនយើងកំណត់ top 25px វានឹងបន្ថែម 25px រាប់ចាប់ពីអាកន្លែងដែលវានៅមុនហ្នឹងវារំកិលចុះមក 25px ហ្នឹងទៅអាហ្នឹងវាមានតំណែងតំណងទៅលើខ្លួនវាហ្នឹងឯងកាលពីមិនទាន់កំណត់អាហ្នឹងហើយមេរៀនចុងក្រោយដែលយើងត្រូវរៀននៅក្នុងវីដេអូនេះគឺតាក់ទងទៅនឹង property z index ឥឡូវឧទាហរណ៍ថានៅក្នុងកូដរបស់យើងខ្ញុំលុបអាញ៉ៃញ៉ៃទាំងអស់នេះចោលឲ្យអស់តា position left right ហ្នឹងខ្ញុំលុបចោលទាំងអស់ហើយ bc ហ្នឹងខ្ញុំដាក់ចេញមកក្រៅតាមលំដាប់លំដោយជាធម្មតាវិញចម្លើយចេញមកគឺបែបនេះឥឡូវយើងចូលទៅក្នុងកូដរបស់យើងវិញអាកន្លែង div កន្លែងនេះខ្ញុំកំណត់ position របស់វាមានតម្លៃទៅជា absolute យើងកំណត់កន្លែងនេះមួយគឺវាបានទាំង3យ៉ាងឯងចម្លើយចេញមកគឺបែបនេះយើងឃើញថាអាណាមុនគេគឺវានៅក្រោមគេ div ដែលមានខ្លះស្មើនឹង a វាមុនគេដូច្នេះវាចេញក្រោមគេក៏ប៉ុន្តែយើងអាចកំណត់លំដាប់លំដោយរបស់វាបានដោយប្រើ z index នេះឯងដែលតម្លៃរបស់ z index នេះមានចំនួន2មួយគឺ auto ស្វ័យប្រវត្តិកាលណាយើងកំណត់តម្លៃរបស់វាទៅជា auto ដូចយ៉ាងបានកំណត់យ៉ាងឯងពីព្រោះវាដំណើរការដោយស្វ័យប្រវត្តិហើយអានៅក្នុងកូដអាណាលើគេចេញមកគឺវានៅក្រោមគេអានៅក្នុងកូដអាណាក្រោមគេចេញមកគឺវានៅលើគេហើយតម្លៃមួយទៀតរបស់ z index គឺជាលេខលេខនេះគឺអត់មានខ្នាតទេដោយលេខ1លេខ2អីធម្មតានឹងឯងឥឡូវដើម្បីឲ្យងាយយល់ខ្ញុំលើកឧទាហរណ៍ដោយប្រើលេខធំៗម្ដងនៅកន្លែង
ែងដែលមានក្លាសស្មងអេនេះខ្ញុំកំណត់ Z index តម្លៃរបស់វាទៅជា1000តែម្ដងទៅចម្លើយចេញមកគឺបែបនេះគឺឃើញថាវាលើគេហើយហើយបើសិនជាខ្ញុំចង់ឲ្យអា C នេះលើអា A នឹងទៀតខ្ញុំកំណត់ Z index តម្លៃរបស់វាទៅជាធ្វើម៉េចឲ្យធំជាង1000ទៅបានហើយពីព្រោះអា A វា1000ចង់ឲ្យលើអា A តើវាធំជាង1000លើថោះតែខ្ញុំដាក់1200ចុះចម្លើយចេញមកគឺវាលើ A ហ្នឹងហើយហើយបើសិនជាចង់ឲ្យ B នេះវាលើ C នេះទៀតខ្ញុំកំណត់ធ្វើម៉េចឲ្យធំជាងនឹងទៀតទៅបានហើយឧទាហរណ៍ថាខ្ញុំកំណត់1300ចុះយើងឃើញថាវាលើហើយឥឡូវខ្ញុំថែម top 25px ទៀតចុះឥឡូវនេះខ្ញុំឃើញហើយអា A នៅក្រោម C ពីព្រោះ C វាមាន Z index ធំជាង A ហើយ B នៅលើ C ហើយលើ A ទីនេះពីព្រោះតម្លៃ Z index របស់ B វាធំជាងអាតម្លៃ Z index របស់ C ហើយ A វាងាយយល់ទេតើតើអា Z index នេះហើយក្រោយពីការរៀនដល់វែងឆ្ងាយតាំងពីដើមមកហ្នឹងអ្វីដែលយើងត្រូវរៀននៅក្នុងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯង